OS River Cambodia ឯកទេសជាបាសុភាពសុភ័ណ្ឌនោះដល់មកភាពគុនមកដល់ពេលនេះអស់លោកលោកស្រីប្រិមិត្តគឺមិនទាន់រកឃើញនារីបរទេសជនជាតិអង់គ្លេសដែលបាត់ខ្លួននៅឯកោះរងនោះទេបាទគឺរហូតដល់នៅពេលដែលខណៈយើងខ្ញុំកំពុងតែផ្សាយនេះគឺថាមិនទាន់មានតម្រុយណាមួយដែលអាចស្វែងរកឃើញនៅជនបរទេសដែលបាត់ខ្លួននៅឯកោះរងសលំនៅឯក្រុងព្រះសីហនុដែលបាត់តាំងពីប្រហែលថ្ងៃនោះមកទេបាទនេះគឺជាថ្ងៃទី7ហើយនៃការបាត់ខ្លួនរបស់កញ្ញាអេមីលីយ៉ាលូអ៊ីសអាយុ21ឆ្នាំជាជនជាតិអង់គ្លេសដែលបានបាត់ខ្លួនកន្លងទៅនោះបាទស្នងការនគរបាលខេត្តព្រះសីហនុលោកឧត្តមសេនីយ៍តូជុនរិនបានបញ្ជាក់ថារហូតមកដល់ពេលនេះនាទីនេះអាជ្ញាធរនិងកម្លាំងសមត្ថកិច្ចព្រមទាំងមានការជួយជ្រោមជ្រែងពីសប្បុរសជនពីអ្នកពាក់ព័ន្ធផ្សេងៗទៀតទាំងអាជ្ញាធរនិងប្រជាពលរដ្ឋក៏ដូចជាអាជីវករនៅទីនោះគឺថាខិតខំព្យាយាមស្វាស្វែងរកគ្រប់ទិសទីហើយថែមទាំងបានប្រើនៅសន្លប់បាទប្រើសត្វឆ្កែដែលជំនាញក្នុងការរុករកហាត់ក្លិននោះទៀតផងក៏មិនទាន់ឃើញតម្រុយណាមួយនោះទេបាទការពីម្សិលមិញគឺថាពេញមួយថ្ងៃសមត្ថកិច្ចទាំងអស់ដែលមានគ្នាសរុបចំនួនប្រមាណជា7200នាក់ឯនោះបាទអលលុស្រីដែលមានទាំងកម្លាំងស្នងការដ្ឋាននគរបាលខេត្តមានទាំងបញ្ជាការសឹករងអាវុធហត្ថក្រុមមួយទឹកមន្ត្រីសាលាក្រុងសាលាខេត្តបញ្ជាការពីវរៈការពីព្រំដែនទឹកវរៈការពីកោះការពីឆ្នេរបាទនឹងសន្តិសុខលំហសមុទ្រអាជីវករផ្សេងៗទៀតនឹងក្រុមគ្រួសាររហូតដល់លោកអង្ញាទាវិចិត្រទៀតដែលបានចូលរួមបាទជ្រុំជ្រែងដោយបញ្ចេញនៅឯនោះបាទដើម្បីជួយបន្តរុករកដូច្នេះគេបានបែងចែកនៅក្រុមសង្គ្រោះនេះជា3ក្រុមអស់លោកលោកស្រីបាទដើម្បីគេធ្វើការបន្តរុករកហើយគេសង្ឃឹមថានឹងអាចរកឃើញបាទគឺ3ក្រុមនោះគឺគេចែកត្រង់ថាក្រុមទី1គឺថាក្រុមដែលត្រូវរុករកនៅតាមផ្ទៃទឹកបាទហើយគេចែកក្រុមដែលរុករកនៅលើផ្ទៃទឹកហ្នឹងគឺចែកជា7ក្រុមទៀតបាទហើយដល់ពេលក្រុមទី2គឺក្រុមរុករកនៅលើច្រកភ្នំព្រៃដងអូបាទហ្នឹងហើយអញ្ចឹងគេចែកជា2ក្រុមដែរហើយអាក្រុមទី3នោះគឺថាក្រុមស្ដៅជ្រាវប្រមូលទិន្នន័យតែម្ដងគឺសាកសួរព័ត៌មានសាវតាអីជាមួយប្រជាពលរដ្ឋជាមួយអ្នកលក់ដូរអាជីវករនានាដែលនៅឯជុំវិញតំបន់នោះតែម្ដងបាទហើយមានការសាកសួរបំភ្លឺមនុស្សចំនួនប្រមាណជាជាង10នាក់នោះបាទគឺថាហាក់ដូចជាគ្មានតម្រុយណាតតែសោះអញ្ចឹងគឺថាអស់លោកលោកស្រីប្រិមិត្តនាងអេមីលីយ៉ាលូអ៊ីសនេះគឺថាគាត់បានចេញពីក្រុងព្រះសីហនុដើម្បីទៅកំសាន្តនៅឯកោះរុងបាទនៅម៉ោងប្រមាណជា5ល្ងាចបាទថ្ងៃទី19ហើយគាត់មកដល់កោះរុងដែលជាទីបាត់ខ្លួននោះគឺថាដល់ម៉ោង6ល្ងាចប៉ុន្តែនៅម៉ោង8ជាងយប់នោះគឺគាត់បានចូលរួមពិធីជប់លៀងមួយជាមួយនឹងអ្នកទេសចរដទៃទៀតមានទាំងបាទតែមានតែខ្មែរហូបចុកផឹកស៊ីរួមរែកលក្ខណៈលក្ខរហូតដល់ម៉ោង3កន្លះទៀបភ្លឺបាទចា៎3កន្លះទៀបភ្លឺដែលគេឃើញគាត់ចុងក្រោយនឹងម៉ោងប្រមាណជា3កន្លះទៀបភ្លឺនឹងបន្ទាប់ពីឃើញហើយនោះបាទមិនដឹងទៅណាបាត់តែម្ដងរហូតដល់ឥឡូវនេះគឺថាជាថ្ងៃទី7ទៅហើយបាទមិនមានដំណឹងណាមួយឬតម្រុយណាមួយដែលរកឃើញថាគាត់នៅមានជីវិតឬមួយក៏គាត់ត្រូវបាត់បង់ជីវិតនៅឡើយទេបាទចា៎ហើយយើងសង្ឃឹមយ៉ាងមុតមមថាអញ្ញាធរដែលកំពុងតែស្វាស្វែងខ្លាំងគ្រប់វិធីសាស្ត្រគ្រប់ច្រកលហកហ្នឹងអាចរកគាត់ឃើញទៅចោះហើយសូមបួងសួងដល់វត្ថុស័ក្តិសិទ្ធិនៅលើកោះសូមឲ្យតាមថែរក្សាគាត់កុំឲ្យមានរឿងរ៉ាវណាមួយលើជីវិតរបស់គាត់ឡើយចា៎ហើយយើងក្នុងនាមយើងជាខ្មែរកាលណាបើលើមានជនបរទេសណាមួយមកស្រុកខ្មែរហើយគាត់មានបញ្ហាសុខអសុខអសវត្ថភាពណាមួយនោះគឺយើងមានការព្រួយបារម្ភហើយក៏មានការចូលរួមទាំងអស់គ្នាដើម្បីស្វែងរកផងដែរចា៎